ខ្ញុំបាទសូមធ្វើការអនុញ្ញាតគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងទស្សនិកជនជាទីគោរពថ្ងៃនេះជួបជាមួយនឹងខ្ញុំបាទMC Play ខ្ញុំបាទសូមលើកយកនេះជោគជាតារាសីប្រចាំថ្ងៃអង្គារថាតើនៅក្នុងថ្ងៃនេះដួងរាសីរបស់ពុកម៉ែបងប្អូនប្រែប្រួលផ្លាស់ប្ដូរទៅជាយ៉ាងដូចម្ដេចនោះដើម្បីកុំឲ្យខាតពេលវេលាយូរនោះសូមអញ្ជើញរីករាយសន្តានជាមួយនឹងខ្ញុំបាទដោយតទៅ សម្រាប់អរលោកអ្នកដែលកើតឆ្នាំជូតកណ្ដុលអូប្រាជិញ្ចឹមនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លះជាអ្នកមានទ្រព្យសម្បត្តិស្លុកស្ដំមកនាំលៀបសំណាងគឺមកបុណ្យព្រឹកដល់ម៉ោង8យប់ពណ៌នាំលៀបសំណាងគឺពណ៌សនិងពណ៌ផ្កាឈូកលេខនាំលៀបសំណាងគឺលេខ43និងលេខ60សូមខមមិនលេខ565សម្រាប់យកលៀបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាសេចេញភ្លាមៗទំនាយទេឆុតបំផុតនិងមានសំណាងល្អនិ
ងឡើយព្រោះពុំសូវមានសុវត្ថិភាពឡើយជាពិសេសអ្នកបើកបរតែម្ដងរីឯមនោសញ្ចេតនាស្នេហាកំឡោះក្រមុំមានភាពលូតលាស់ទៅមុខនិងកំពុងមានភាពផ្អែមល្ហែមចំពោះគ្នាប្រពៃណាស់សម្រាប់អរលោកអ្នកដែលកើតឆ្នាំឆ្លូវកូននំលៀបនំជ័យនំសុភមង្គលប្រាថ្នាឲ្យបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្ដុកស្ដំម៉ោងនំលៀបសំណាងគឺម៉ោង5ដល់ម៉ោង6ល្ងាចពណ៌នំលៀបសំណាងគឺពណ៌សនិងពណ៌ក្រហមលេខនំលៀបសំណាងគឺលេខ11និងលេខ61សូមខមមិនលេខ222យកលៀបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សៀចេញភ្លាមភ្លាមទំនេរទីឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុចចូលហោហៀចំពោះឆ្នាំឆ្លូវនៅថ្ងៃនេះការប្រកបការងារមានភាពរលូនល្អនិងធ្វើអ្វីក៏តែងតែជឿនលឿនទៅមុខគួរសមក្រៅពីនេះការទំនាក់ទំនងការងារឬចរចាអ្វីមួយក៏តែងតែសម្រេចជោគជ័យផងដែរសម្រាប់ការរៀបចំកិច្ចការងារឬចាត់ចែងបញ្ហាប្រកាសតែងតែមានភាពរលូនល្អចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរពេលនេះប្រៀបបានដូចជាភ្លៀងធ្លាក់មួយមេស្រឡះព្រោះអាចកំចាត់រលឧបទ្រពចង្រៃទាំងពួងឲ្យវិនិច្ឆ័យជាអហោសិកម្មអស់ហើយលោកអ្នកអាចប្រកបមុខរបរដោយពេញដៃពេញជើងហើយអាចរកផលកំរៃក្រន់កកកផងដែររីឯមនោសញ្ចេតនាប្រុសស្រីមានការជឿនលឿនទៅមុខនិងកំពុងមានភាពស្រស់ស្រាយចំពោះគ្នាប្រពៃសម្រាប់អរលោកអ្នកដែលកើតឆ្នាំខាលខ្លាមន្ត្រីចិញ្ចឹមមានប្រាជ្ញាឆ្លាតវៃមានគំនិតភ្លឺថ្លាហើយអនាគតខ្លាយជាអ្នកមានអំណាចនិងទ្រព្យស្ដុកស្ដម្ភម៉ោងនំលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង7យប់ពណ៌នំលៀបសំណាងគឺពណ៌សនិងពណ៌ផ្កាឈូកលេខនំលៀបសំណាងគឺលេខ21និងលេខ82សូមខមមិនលេខ799យកលៀបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សៀចេញភ្លាមភ្លាមទំនេរទីឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំខាលនៅថ្ងៃនេះដួងរះសីងើបឡើងខ្ពស់ដូចនេះបើមានបញ្ហាអ្វីគប្បីប្រញាប់ធ្វើការដោះស្រាយពីព្រោះថាផលល្អនោះតែងតែហូចឲ្យវិញជានិច្ចទាំងស្ត្រីនិងបុរសនៅពេលនេះបើលោកអ្នកចង់ខ្ចីអ្វីមួយពីអ្នកដទៃតែងតែគេជួយជ្រោមជ្រែងនិងអាណិតស្រឡាញ់ផងដែរចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរប្រកាសដែលធ្លាប់តែបាល់ហួសឬកុហករំលងពេលនេះអាចចាប់បានខ្លះខ្លះវិញហើយរីឯមនោសញ្ចេតនាកំឡោះក្រមុំឬមេម៉ាយពោះម៉ាយក្ដីបើលោកអ្នកចង់ផ្សំផ្គុំគ្រួសារឬរៀបអាពាហ៍ពិពាហ៍ជាឱកាសល្អប្រពៃបំផុតសម្រាប់អរលោកអ្នកដែលកើតឆ្នាំថោះទុនសាយមាសមានបារមីដាច់ជះមានអំណាចមានមនុស្សជាច្រើនជ្រុំជ្រែងការងារតូចធំដើម្បីឲ្យអនាគតខ្លាយជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភម៉ោងនំលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង9យប់ពណ៌នំលៀបសំណាងគឺពណ៌ទឹកក្រូចនិងពណ៌ផ្កាឈូក
លេខនំលៀបសំណាងគឺលេខ76និងលេខ86យកលៀបសម្បត្តិមហាសទ្ធិមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមភ្លាមទំនេរទេឆោតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំថោះ នៅថ្ងៃនេះបើទោះបីធ្វើអ្វីមួយក៏ដោយលោកអ្នកត្រូវតែមានការសម្រេចចិត្តឲ្យបានល្អអន់ហើយត្រូវតែចងចាំថាបានសម្រេចចិត្តត្រូវនឹងទទួលបានផលល្អរីឯការសម្រេចចិត្តខុសវិញគឺមិនត្រឹមតែខកបំណងទេគឺថែមទាំងត្រូវខ្លោចផ្សាចិត្តផងដែរសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានការលក់ចេញទិញចូលក្រាន់បើរីឯផលកម្រៃទៀតសោតអាចប្រមូលចូលផ្ទះវិញយ៉ាងត្រជាក់ចិត្ត សម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពសក្តិដំទាំងពេលទៅនឹងពេលត្រឡប់មកវិញរីឯមនោសញ្ចេតនាប្រសិទ្ធមានការប្រែប្រួលផ្លាស់ប្តូរព្រោះជួនល្អជួនអាក្រក់នាំឲ្យខ្វាយខ្វល់ជាញឹកញាប់ សម្រាប់អលោកអ្នកដែលកើតឆ្នាំរងអ្នករាជមន្ត្រីចិញ្ចឹមធ្វើកិច្ចការងារអ្វីអ្នកតែងតែមានគំនិតជ្រះថ្លាប្រាថ្នាអ្វីបានសម្រេចហើយការងារតូចធំតែងតែមានអ្នកជួយទំនុកបម្រុងសពគ្រប់បែបយ៉ាងម៉ោងនំលៀបសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង9យប់ ពណ៌នំលៀបសំណាងគឺពណ៌បៃតងនិងពណ៌ក្រហមលេខនំលៀបសំណាងគឺលេខ78និងលេខ99សូមខមមិនលេខ786យកលៀបសម្បត្តិអង្គញាមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមភ្លាមទំនេរទេឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀសម្រាប់ឆ្នាំរង នៅថ្ងៃនេះដំណើរជីវិតមិនល្អប្រសើរទេហេតុនេះលោកអ្នកតែងតែប្រកបការងារណាដែលមិនសំខាន់ឬធំដុំពេកទៅប្រសើរក្រៅពីនេះធ្វើអ្វីត្រូវតែចិត្តត្រជាក់ទៅមិនមានបញ្ហាមិនល្អណាមួយចូលយាយីកើតសម្រាប់ការរស់នៅងាយនឹងមានចំនួនវិវាទជាមួយអ្នកដទៃណាក៏បីមានការប្រុងប្រយ័ត្នប្រយែងអ្នកប្រកបមុខរបររកស៊ីជួញដូរចូលប្រយ័ត្នប្រយែងក្រុមមនុស្សអាចអាលអ្វីមួយនាំឲ្យកើតការ ក្តៅក្រហាយបង្កជាជំនួសវិវាទជាមួយអ្នកដទីកើតឡើងរីឯមនោសញ្ចេតនាស្នេហាប្រសិទ្ធីកំចងទុំមុនស្រគាលប្រយ័ត្នជួបរឿងទុកសោករឿងតូចខ្លាយជារឿងធំគ្មានអ្នកណាជួយស្រ័យស្រង់ទៅរួច សម្រាប់អរលោកអ្នកដែលកើតឆ្នាំម្សាញ់ពស់ទេវតាចិញ្ចឹមមានលាភមានជ័យមានមនុស្សជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរម៉ោងនំលាភសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង7យប់ពណ៌នំលាភសំណាងគឺពណ៌បៃតងនិងពណ៌ក្រហមលេខនំលាភសំណាងគឺលេខ69និងលេខ90សូមខមមិនលេខ8៨៨យកលាភសម្បត្តិអភិជនលុយរយលានមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមភ្លាមទំនេរទេ ឆាត់បំផុតនឹងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀសម្រាប់ឆ្នាំម្សាញ់នៅថ្ងៃនេះបើលោកអ្នកចង់ណាត់ជួបនរណាម្នាក់ឬក៏ចង់ចរចាអ្វីមួយតែងតែផ្ដល់ផលល្អជាពិសេសអាចឆាប់ចុះសម្រងគ្នាថែមទៀតផងសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរចូលមានការប្រុងប្រយ័ត្នប្រយែងមនុស្សសម្ដីផ្អែមព្រោះងាយធ្លាក់ក្នុងអបាយកលរបស់គេណាស់ក៏បីចេះពិនិត្យឲ្យបាន គ្រប់ជ្រុងជ្រោយទៅប្រសើររីឯមនោសញ្ចេតនាប្រសិទ្ធថ្ងៃនេះមិនល្អទេចូលប្រយ័ត្នប្រយែងអ្នកទី3ចូលមកអកឡុកនាំឲ្យកើតបញ្ហាណាមួយឈានដល់ជីវិត សម្រាប់អរលោកអ្នកដែលកើតឆ្នាំមមីសេះមេតបចិញ្ចឹមនំលៀបនំជ័យនំសុភមង្គលប្រាថ្នាអ្វីបានសម្រេចម៉ោងនំលៀបសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង7យប់ពណ៌នំលៀបសំណាងគឺពណ៌បៃតងនិងពណ៌ក្រហមលេខនំលៀបសំណាងគឺលេខ69និងលេខ90សូមខមមិនលេខ7869យកលៀបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមភ្លាមទំនេរទេឆុតបំផុត នឹងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំមមីនៅថ្ងៃនេះដំណើរជីវិតក៏ប្រសើរគួរសមម្ល៉េះហើយលោកអ្នកអាចមានរឿងគួរសប្បាយចិត្តនិងអាចមានដំណឹងល្អអ្វីមួយផ្ដល់ឲ្យមានក្តីសង្ឃឹមផងចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរប្រាក់កាសដែលធ្លាប់តែបាល់ហួសឬក៏ហោះរំលងពេលនេះ អាចចង់ចាប់បានខ្លះៗវិញហើយសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពសក្តិដំទៀងពេលទៅនឹងពេលត្រឡប់មកវិញរីឯមនោសញ្ចេតនាកំឡោះក្រមុំឬមេម៉ាយពោះម៉ាយក្តី
ចង់ផ្សំគុំគ្រួសារឬរៀបអាពាហ៍ពិពាហ៍តែងតែសម្រេចជោគជ័យដោយកបបំណងសម្រាប់អស់លោកអ្នកដែលកើតឆ្នាំមកម៉ែពុកប៉ែម៉ែមានបារមីដែលជះឈ្នះអមេសត្រូវប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាសេដ្ឋីឬគេហបតីជាន់ខ្ពស់ម៉ោងនាំលេបសំណាងគឺម៉ោង 5និងពណ៌ស្វាយលេខនាំលេបសំណាងគឺពណ៌ខ្មៅនិងពណ៌ស្វាយសូមខមមិនលេខ888យកលេបសម្បត្តិអ្នកមានជន់ខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សេចក្តីភ្លាមៗទំនេរទីឈុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលេបមានជ័យមានលុយចូលហោហៀសម្រាប់ឆ្នាំមកមេ នៅថ្ងៃនេះមានការផ្លាស់ប្តូរអារម្មណ៍ហើយការប្រកបកិច្ចការងារក៏តែងតែរៀងស្ទះញឹកញាប់ច្រើនផងដែរក្រៅពីនេះការរស់នៅរបស់អស់លោកអ្នកចូលប្រយ័ត្នការមានទំនើសពាក្យសម្ដីជាមួយក្រុមមនុស្សក្បែរខ្លួនជាពិសេសត្រូវគេស្ដីបន្ទោសឬក៏ជាស្ដីក្នុងរឿងអ្វីមួយចំពោះបញ្ហាការងាររកស៊ីនៅថ្ងៃនេះមានភាពប្រទាំងប្រទើស ទាំងក្នុងគ្រួសារនិងអ្នកមានមុខរបរដូចគ្នារីឯមនោសញ្ចេតនាប្រស្រីបើចង់យកនរណាម្នាក់ជាគូកបត្រូវតែពិនិត្យសំចៃឲ្យច្បាស់លាស់ទើបប្រសើរសម្រាប់អស់លោកអ្នកដែលកើតឆ្នាំវកស្វាមន្ត្រីចិញ្ចឹមនាំលាបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លះជាអ្នកមានទ្រព្យស្តុកស្តម្ភមកនាំលាបសំណាងគឺមកប្រាំព្រឹកដល់ម៉ោង6ល្ងាចពួរនាំលាបសំណាងគឺពណ៌ខ្មៅនិងពណ៌សលេខនាំលាបសំណាងគឺលេខ01និងល
ពេលនេះតែយ៉ាងណាលោកអ្នកមានការព្យាយាមអត់ធ្មត់ភាពជោគជ័យតែងតែកើតមាននៅពេលក្រោយវិញផងដែរក្នុងពេលនេះដោយសារលោកអ្នកជួបបញ្ហាចំណុចតិចរីឯការចំណាយច្រើនសពគ្រប់សារពើដូចនេះត្រូវមានការប្រយ័ត្នប្រយែងក្រែងជួបវិបត្តិថវិកាក្នុងគ្រួសារ សម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរក្នុងពេលនេះគឺមិនសូវគាត់ប្រសើរឡើយរីឯមនោសញ្ចេតនាកំឡោះក្រមុំមានការប្រឆាំងគ្នានិងមិនចោះសំរងគ្នានោះឡើយសម្រាប់អរលោកអ្នកដែលកើតឆ្នាំរកាមុនមាសប្រាក់នាំលាភនាំសំណាងអបរាជញ្ជាំមានសំណាងល្អឈ្នះអមាសត្រូវប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាសេដ្ឋីគេហបតីឬក៏អ្នកមានជន់ខ្ពស់ ម៉ោងនំលៀបសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង7យប់ពណ៌នំលៀបសំណាងគឺពណ៌លឿងនិងពណ៌ផ្កាឈូកលេខនំលៀបសំណាងគឺលេខ06និងលេខ69សូមខមមិនលេខ7រយ77យកលៀបសម្បត្តិអ្នកមានជន់ខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សេចក្តីភ្លាមភ្លាមទំនាយទាយឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហូរហៀរចំពោះឆ្នាំរកា នៅថ្ងៃនេះដំណើរជីវិតរបស់អរលោកអ្នកមិនក៏ប្រសើរប៉ុន្មានទេម្លោះហើយរកការបំពេញកិច្ចការងារតូចធំមិនត្រូវបំពេញឬក៏បីមានការប្រុងប្រយ័ត្នប្រយាយបន្តិចក្រៅពីនេះបើលោកអ្នកមានការពឹងពាក់ឲ្យនរណាធ្វើអ្វីមួយក៏បីចេះត្រួតពិនិត្យមនុស្សនោះឲ្យបានមែនតែនចំពោះអ្នកប្រកបមុខរបរជួញដូរទោះជួញទីជិតឆ្ងាយផលចំណូលបានហូរចូលតក់ៗក្រន់បំពេញបំពង់ផងដែររីឯបញ្ហា សម្ព័ន្ធស្នេហាកំឡោះក្រមុំមានភាពផ្អែមល្ហែមនិងស្រស់ស្រាយចំពោះគ្នាប្របីណាស់ចំពោះអរលោកអ្នកដែលកើតឆ្នាំចោសំណក់នំលៀបនំសំណាងអបរាជញ្ជិមមានសំណាងឆ្នះអស់មាសត្រូវប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាំងជាសេដ្ឋីគហបតីជន់ខ្ពស់ម៉ោងនំលៀបសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង7យប់ ពណ៌នំលាបសំណាងគឺពណ៌លឿងនិងពណ៌ទឹកក្រូចលេខនំលាបសំណាងគឺលេខ45និងលេខ66សូមខមមកលេខ566យកលាបសម្បត្តិអ្នកមានជន់ខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សេចក្តីភ្លាមភ្លាមទំនាយទាយឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលាបមានជ័យមានលុយចូលហូរហៀរចំពោះឆ្នាំចោ ក្នុងថ្ងៃនេះដំណើរជីវិតរបស់អរលោកអ្នកល្អប្រសើរដូចនេះផ្ដល់ផលល្អសម្រាប់អរលោកអ្នកក្នុងការចាត់ចែងកិច្ចការងារចាស់ឬក៏កិច្ចការងារដែលនៅសេសសល់
ចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានការចម្រើនលូតលាស់ទៅមុខដូច្នោះជាឱកាសល្អក្នុងការផ្លាស់ប្តូរមុខរបរថ្មីឬបើកធ្វើចំនួនតូចធំបំផុតសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយជួបសេចក្តីសុខក្សេមក្សាន្តដោយសារមួយដងរីឯមនោសញ្ចេតនាកំឡោះក្រមុំមានការយកចិត្តទុកដាក់និងផ្អែមល្ហែមល្អចំពោះគ្នាប្រពៃ សម្រាប់អលងអ្នកដែលកើតឆ្នាំកុលជ្រូកនំលៀបនំជ័យនំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាំងជាអ្នកមានទ្រព្យស្ដុកស្ដម្ភម៉ោងនំលៀបសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង7យប់ពណ៌នំលៀបសំណាងគឺពណ៌សនិងពណ៌លឿងលេខនំលៀបសំណាងគឺលេខ86និងលេខ62សូមខមមិនលេខ167យកលៀបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចក្តីព្រៀមព្រៀមទំនាយទាយឆោតបំផុត នឹងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលាភមានជ័យមានលុយចូលហោហៀរចំពោះឆ្នាំកុលនៅថ្ងៃនេះការប្រកបការងារចូលប្រយ័ត្នប្រយែងការប៉ះទង្គិចពាក្យសម្ដីជាមួយមនុស្សនៅក្បែរខ្លួនសម្រាប់ក្នុងរង្វង់គ្រួសារស្ត្រីចូលចេះអត់ធ្មត់កិច្ចការងារផ្ទះបន្តិច ព្រោះបើពំនោះទេនឹងមានចំនួនវិវាទណាមួយពំខានចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរលោកអ្នកជួបរឿងខ្វាយខ្វល់ច្រើនព្រោះតែការធ្វើចំនួនទីជិតឆ្ងាយមិនសមដោយប្រកបឡើយរីឯការធ្វើដំណើរទីជិតឆ្ងាយចូលប្រយ័ត្នប្រយែងក្រុមមនុស្សបៀតបៀនយាយីដោយប្រការណាមួយរីឯមនោសញ្ចេតនាប្រស្រីមានការប្រែប្រួលផ្លាស់ប្តូរព្រោះជួនប៉ែមព្រោះជួនអាក្រក់នាំឲ្យខ្វាយខ្វល់ជាញឹកញាប់ បាទចំពោះចោកជាតារាសីប្រចាំឆ្នាំទាំង12ខ្ញុំបាទក៏សូមបញ្ជប់ត្រឹមតែប៉ុណ្ណេះជាចុងក្រោយប្រសិនបើមានពាក្យលើសលួសខ្វះខាតត្រង់ប្រការណាមួយសូមពុកម៉ែបងប្អូនជួយអធិស្ឋានដល់រូបខ្ញុំបាទផងហើយខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបលា